Ibnu Abbas radhiyallahu anhu kot ban romlek neu khnong samdai muay dael vi chi kun tamlai robos puk madai dael khnong niem je chi kon dael mien madai mien apok ni keu mien okas samrab totuol ban ko sol phol bon chraen pi neak mien kun tang pi pontae prasan ba mun mien te mien neak che ka khat saok sdai doy sa tha neak tang pi avul tu veng hay jeung mun ban thveu lo mien neak rue ko jeung thveu lo mun ban krup kroan ta tam avay dae jeung chong ban ceng Ibnu Abbas ko ban dijai thama min muslimin lahu walidani muslimani yusbihu ilaihima muhtasiba illa fataha lahu Allahu babaini minal jannah wa in kana wahidan fa wahidun wa in aghdaba ahaduhuma lam yardallahu anhu hatta yarda anhu qila wa in zalamahu qala wa in zalamahu adabul mufrad Ibnu Mas'ud ban nijai tha krup neak muslim da mien apok madai robos kot che neak muslim teang pi neak hai kot kon ni che neak thveu lo chpuoh neak mien kun teang pi keu Allah neang bau tvie pi nei than sua samrab rup kot hai ba mien mneak mien neak neu mien chivit neak apok ru madai neu sol ta muoy e keu ban muoy mien neak ban tvie muoy neu sol tvie muoy da Allah bak hai hai prasan ba kon na mneak ធ្វើឲ្យអ្នកមានគុណម្នាក់ក្នុងចំណោមអ្នកទាំងពីរមានកំហឹងអល់ឡោះនឹងមិនយល់ព្រមមានអល់ឡោះមិនដឹកលែងទោសឲ្យកូនរូបនោះឡើយលើកលែងតែបើអ្នកមានគុណព្រមលើកលែងទោសឲ្យនោះទើបអល់ឡោះលើកលែងទោសឲ្យអញ្ចឹងអល់ឡោះបានភ្ជាប់កំហឹងរបស់អល់ឡោះជាមួយនឹងកំហឹងរបស់ឪពុកម្ដាយប៉ុន្តែបើសិនជាគាត់ខឹងលើផ្លូវត្រូវណាអាចគឺប្រហែលហើយតែបើគាត់រីដអឲ្យកូនរបស់គាត់លើផ្លូវត្រូវដែរអានឹងក៏អល់ឡោះរីដឲ
ានមកលើគាត់ជាកូនវិញពេលនោះលោកអាបាសបានរំលឹកថាទោះបីគាត់ធ្វើបំពានក៏ដោយមានន័យថាកុំខឹងនឹងគាត់កុំធ្វើឲ្យគាត់ខឹងប៉ុន្តែយើងមិនទទួលយកអ្វីដែលខុសក៏យើងដើរចេញទៅរអល់ឡោះឲ្យមានន័យថាឲ្យតម្លៃឪពុកម្ដាយរហូតដល់កម្រិតហ្នឹងណាមិនម៉ាំងមកទេអត់បានទេហើយដល់ឥឡូវនេះមានអញ្ចឹងណាជួនកាលក៏ណាមអំទាន់ហើផងស្ងាត់ឈឹងជួនកាលមួយម៉ាត់មក10ម៉ាត់ទៅវិញអានេះយើងទៅគិតថានេះជាធ្វើហាក់ធ្ងន់ណាស់យ៉ាតែតូនឪពុកម្ដាយគឺធ្ងន់ណាស់ដូចសារព្រោះអល់ឡោះជាម្ចាស់បានភ្ជាប់កំហឹងរបស់អល់ឡោះនឹងការរីដររបស់អល់ឡោះទៅលើឪពុកម្ដាយយ៉ាងចឹងទីមទីឲ្យអ្នកមូស្លីមគ្រប់គ្រប់រូបរក្សាការធ្វើល្អចំពោះឪពុកម្ដាយហើយប្រសិនបើគាត់ប្រើលៀងលើផ្លូវខុសគុំតែប្រតិបត្តិតាមតែមិនត្រូវយកឈ្នះគាត់វិញទេព្រោះទាំងអស់នេះគឺអល់ឡោះបានឲ្យតម្លៃអ្នកមានគុណដែលបានផ្ដល់គុណឲ្យយើងតាមរយៈនេះហើយហើយយើងមានកំណើចិញ្ចឹមបីបាច់ថែរក្សានេះចឹងអល់ឡោះឲ្យគិតចំពោះបញ្ហានេះយើងសូមទៅអល់ឡោះសង្ឃជាម្ចាស់ឲ្យយើងឋិតនៅក្នុងចង្កោមកូនដែលធ្វើល្អចំពោះបងប្អូនដែរហើយថាវ៉ាសលឡាណាប៊ីយីណាមូហាំម៉ាឌីវ៉ាឡាអាលីវ៉ាសលបិញម៉ៃនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាឡា